នមស្ការថ្វាយបង្គំប្រជុំ3នៃបត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមវិសាលពងពោះលើសលោកសូមនមស្ការថ្វាយបង្គំកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីរកកើតក្រែងនិងជ្រះថ្លាដល់ក្រែងលែងត្រេកអរចំពោះបុណ្យកុសលញាតិញោមស្រីប្រុសទាំងអស់ដែលបានជើញមកណាច្រើនកកដើម្បីបានបំពេញនៅសម្បត្តិបុណ្យអប់រំទូលមានចិត្តណាប្រព្រឹត្តទៅដល់ល្អទាំងនឹងណាខ្ញុំប្រកាសណាស់បានមានប្រកដីអាននៅបៃដកក្នុងធេរីទាំងព្រះធេរីក្នុងអបទានណាណាហើយក្នុងសិលបុណ្យនោះព្រះមហាវិជាបតិកោតមីហើយព្រះនាងខេមាព្រះនាងអបលវណ្ណានៅនឹងដល់បដាចារាណាហើយមានភិក្ខុក្នុងគម្ពីរអបទាននឹងមានទាំងអស់ទាំងភិក្ខុភិក្ខុនីទាំងព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអីមានទាំងអស់ណានេះអំពីអបទានរបស់បដាចារាធេរីណាព្រះចិនស្រីព្រះនាមបតុមុត្តរៈព្រះអង្គដល់នៅត្រើយនៃធម៌ទាំងពួងជានាយកទ្រង់កើតឡើងក្នុងកម្មទី1សែនអំពីផតកម្មនេះណារាប់ត្រឡប់ក្រោយទៅណាគឺមួយសែនណាមួយសែនផែនដីមុនណាក្នុងគ្រានោះខ្ញុំកើតក្នុងត្រកូលសេដ្ឋីក្នុងនគរហង្សវតីរុងរឿងដោយរតនៈផ្សេងផ្សេងជាស្ត្រីឆ្អែតស្កប់ស្កល់ទៅដោយសេចក្តីសុខគ្រប់យ៉ាងណាច្រើនមុខច្រើនយ៉ាងខ្ញុំបានចូលទៅគាល់ព្រះអង្គជាមហាវីរៈបរោះនោះបានស្ដាប់ធម្មទេសនាលំដាប់នោះខ្ញុំបានកើតនៅសេចក្តីជ្រះថ្លាហើយដល់នៅព្រះចិនស្រីជាទីពឹងនិងប្រវត្តិរបស់បដាចារាពីមួយសែនផែនដីមុនទៅលំដាប់នោះព្រះពុទ្ធជានាយកទ្រង់សរសើរភិក្ខុនីដែលជាអ្នកខ្មាស់បាបពើបាបជាអ្នកយិនខ្មាស់ចំពោះបាបមានចិត្តនឹងថឹងឃ្លាវខ្លាក្នុងហេតុគួរនិងមិនគួរណាជាអ្នកបានដឹងនៅហេតុគួរឬក៏មិនគួរដោយឋានាឋាមញ្ញញាណចឹងជាភិក្ខុនីពងខ្ពស់ជាងភិក្ខុនីទាំងឡាយអ្នកត្រួតត្រងនៅព្រះវិន័យណាត្រួតត្រងនៅព្រះវិន័យចឹងក្នុងកាលនោះខ្ញុំមានចិត្តរីករាយប៉ុនបងចំពោះតំណែងនោះហើយនិមន្តព្រះទសពលជាលោកនាយកព្រមទាំងព្រះសង្ឃឲ្យឆាំអស់7ថ្ងៃហើយបានថ្វាយបាតហើយនឹងចីវរក្រាបទាបព្រះបាទទាដោយត្បូងហើយពោលពាក្យនេះថាបពិតព្រះមុនីជាធីរៈបុរសភិក្ខុនីណាដែលព្រះអង្គសរសើរហើយបពិតព្រះអង្គជានាយកខ្ញុំម្ចាស់សូមឲ្យបានដូចជាភិក្ខុនីនោះក្នុងកັບទី8អំពីកັບនេះបើសេចក្តីប្រាថ្នានឹងសម្រាប់ក្នុងកាលនោះព្រះសាស្តាបានត្រាស់នឹងខ្ញុំថាមនាលនាងដ៏ចម្រើននាងកុំខ្លាចចូលនាងត្រេកអរចុះក្នុងកាលអនាគតនាងនឹងបានតំណែងនោះដោយចិត្តប្រាថ្នាព្រះសាស្តាព្រះនាមគោតមទ្រង់សម្ភពក្នុងត្រកូលក្សត្រអោកាកៈនឹងមានក្នុងលោកក្នុងកັບទី1សែនណាទី8បានទេដល់1សែនណាអំពីកັບនេះនាងនឹងបានជាផៅពងក្នុងធម៌ទាំងឡាយនៃព្រះសាស្តាអង្គនោះជាអរោះជាធម្មនិមិត្តមានឈ្មោះថានាងបដាចារាជាសាវិការបស់ព្រះសាស្តាក្នុងគ្រានោះខ្ញុំមានចិត្តរីករាយមានមេត្តាចិត្តបំរើព្រះចិនស្រីជាលោកនាយកព្រមទាំងព្រះសង្ឃតារាមដល់អស់ជីវិត ដោយអំពើដែលខ្ញុំធ្វើល្អនោះផងដោយការរំកល់ទុកនៅចេតនានោះផងលោកខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតនៅក្នុងឋានតាវតង្សៈណាឋានតាវតង្សចឹងព្រះពុទ្ធព្រះនាមកាសបៈមានផៅពងដ៏ប្រសើរមានយសដ៏ធំប្រសើរជាងពួកជនដែលជាអ្នកពោលទ្រង់កើតឡើងនៅក្នុងផត្រកັບនេះក្នុងកាលនោះព្រះរាជាក្នុងដែនកាសីព្រះនាមកេកេជាឧបថារបស់ព្រះពុទ្ធដែលព្រះអង្គទ្រង់ស្វែងរកនៅគុណធំជាអិសរៈលើប្រជាជនក្នុងក្រុងពារាណសីបុរីដ៏ឧត្តមគឺព្រះរាជាព្រះនាមកេកេនឹងជាស្ដេចគ្រប់គ្រងនៅនគរពារាណសីណាក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្រះនាមកាសបៈទសពលព្រះអង្គមុនព្រះសមណគោតមរមគ្រូនេះណាខ្ញុំបានជាធីតាទី3នៃព្រះបាទកេកេនោះដែលប្រកាសថាភិក្ខុនីក្នុងកាលនោះឈ្មោះភិក្ខុនីទេណាប៉ុន្តែគឺជាបុត្រីរបស់ព្រះរាជាទេនៅជាណាឧបាសិកាចឹងទៅណាមិនមែនជាភិក្ខុនីក្នុងព្រះវិន័យត្រួតត្រងនៅត្រៃជ័យបអីទេណាមានឈ្មោះថាភិក្ខុនីណាមានសមណីសមណកុតាហើយភិក្ខុនីណាសមណីហ្នឹងបានមកជាព្រះនាងខេមាសមណកុតាហ្នឹងបានមកជាឧបលវណ្ណាហើយភិក្ខុនីនេះបានមកជាបដាចារាហ្នឹងណាជាធីតាទី3ហ្នឹងបានស្ដាប់ធម៌របស់ព្រះជិនស្រីដ៏ប្រសើរហើយពេញចិត្តនឹងបព្វជិតែក្នុងកាលនោះព្រះបិតាពុំបានអនុញ្ញាតទេយើងជាស្ត្រីមិនខ្ជិលច្រអូសឡើយបានប្រព្រឹត្តនៅព្រះមច្ចរិយធម៌សម្រាប់កុមារីណាគឺបានសេចក្តីថាមិនយកស្វាមីទេនៅជាធីតារបស់ព្រះរាជាចឹងទៅក៏ចេះតែប្រព្រឹត្តធម៌ចឹងទៅព្រោះតាមពិតអធិស្រ័យចង់បួសបិតាមិនឲ្យបួសក៏ប្រព្រឹត្តព្រះមច្ចរិយធម៌ណាអស់ 20,000 ឆ្នាំណា 20,000 ឆ្នាំចឹងណានៅក្នុងផ្ទះគឺបានន័យថាជាកិរិវៈជាព្រះរាជកញ្ញាស្ថិតនៅក្នុងសេចក្តីសុខត្រេកអររីករាយក្នុងការបម្រើព្រះពុទ្ធជាធីតា7អង្គគឺនាងសមណី1សមណកុតា1ភិក្ខុនី1ភិក្ខុទេសកា1ធម្មា1សុធម្មា1សង្ឃទេសកាជាគម្រប់7រាជកញ្ញាទាំងនោះលុះជ័យវិលវឹងមកក្នុងពុទ្ធបាទនេះបានមកជាខ្ញុំមួយគឺបដាចារាហ្នឹងអបលវណ្ណាមួយខេមាមួយណាផតទាភិក្ខុនីមួយកេសាកោតមីមួយធម្មទិន្នាមួយវិសាខាមួយជាគម្រប់7ណាដោយអំពើដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់ទុកនៅចេតនានោះផងលោកខ្ញុំលះបង់នៅរាងកាយជារបស់មនុស្សហើយបានទៅកើតនៅក្នុងឋានតាវតង្សទៀតណាឥឡូវនេះមកដល់បច្ឆិមភពខ្ញុំកើតក្នុងត្រកូលសេដ្ឋីក្នុងក្រុងសាវត្ថីជាបុរីដ៏ប្រសើរមកមូលស្ដុកស្ដំមានធនធានច្រើនខ្ញុំកំពុងប្រកបទៅដោយវ័យដ៏ចម្រើនក្នុងត្រកូលសេដ្ឋីហ្នឹងលោកនៅក្នុងអំណាចនៃវិតកៈណាសេចក្តីត្រេះរិះណាតែលុះនៅក្នុងអំណាចនៃការត្រេះរិះហ្នឹងដោយខ្ញុំបានឃើញបរោះអ្នកនៅក្នុងជនបទហើយក៏បានទៅនៅជាមួយនឹងបរោះនោះណាយើងដឹងហើយប្រវត្តិរឿងរ៉ាវហ្នឹងណាខ្ញុំមានបុត្រប្រុសមួយនាក់ប្រសូតហើយបុត្រទី2នៅក្នុងផ្ទៃរបស់ខ្ញុំក្នុងកាលនោះខ្ញុំកាត់ចិត្តថាអញត្រូវទៅរកជួបមេដាបិតាវិញគ្រានោះខ្ញុំមិនបានប្រាប់ស្វាមីរបស់ខ្ញុំទេលោកស្វាមីនៅឃ្លាតចេញទៅខ្ញុំជាស្ត្រីតែម្នាក់ឯងក៏រត់ចេញចាកពីផ្ទះដើរទៅកាន់ក្រុងសាវត្ថីដ៏ឧត្តមនឹកម៉ែនឹកឪទៅណាកូនទី1ក៏មកហើយទៅវិញកូនទី2ហ្នឹងដល់ចាស់គួរទៅក៏មកទៀតណាគ្រានោះ ណាគឺខ្ញុំមិនបានប្រាប់ស្វាមីរបស់ខ្ញុំទេស្វាមីនឹងអត់នៅខ្ញុំក៏មកសាវត្ថីនឹងតែឯងហើយលំដាប់នោះឯងប្តីរបស់ខ្ញុំមកតាមតន់នៅក្នុងរវាងផ្លូវនឹងបបួលខ្ញុំទៅវិញហើយគ្រានោះឯងខ្យល់កម្មមជ្ឈវិទ្យណាខ្យល់កម្មមជ្ឈវិទ្យហ្នឹងគឺខ្យល់កើតពីកម្មហ្នឹងណាដល់អាក្រក់ពេកពន្ធកើតឡើងដល់ខ្ញុំហើយស្រាប់តែភ្លៀងធំក៏តាំងឡើងក្នុងសម័យដែលជាទីប្រសូតនៃកូនរបស់ខ្ញុំគ្រានោះប្តីរបស់ខ្ញុំទៅដើម្បីប្រយោជន៍រកអស់ត្រូវពោះចាក់ស្លាប់ទៅគ្រានោះខ្ញុំជាស្រីកំព្រាមិនមានទីពឹងដោយសេចក្តីទុក្ខព្រោះសម្រាលកូនណានៅពេលប្រសូតបុត្រគេត្រូវការកម្ដៅណាហើយបដាចារានេះវាទៅជាត្រូវភ្លៀងណារងាញ័រលំបាកវេទនាមែនទែនទាំងណាដាក់កូននៅពីក្រោមពោះហ្នឹងហើយភ្លៀងហ្នឹងក៏ច្រើនទៀតណាភ្លៀងក៏ច្រើនយប់ងងឹតលេខបន្ទោរន្ទះផោងផាងគួរឲ្យខ្លាចហើយណាមួយបាត់ប្តីទៀតណាទៅរកកាប់ឈើមកធ្វើទីប្រក់រកអស់រកអីហ្នឹងបាត់ទៅនេះជាសេចក្តីទុក្ខទាំងផ្លូវកាយទាំងផ្លូវចិត្តណានេះជារលកនៃលោកធម៌ដែលបោកខ្ទប់ចំពោះជីវិតបដាចារាដែលជាវិបាករបស់កម្មណាចឹងណាក្នុងបច្ចុប្បន្នហ្នឹងក៏យើងឃើញហើយធ្វើឲ្យឪពុកម្ដាយហ្នឹងក៏លំបាកចិត្តមិនតិចដែរទេតែខ្មាស់គេខ្មាស់ឯងសពគ្រប់នោះគ្រានោះខ្ញុំជាស្រីកំព្រាមិនមានទីពឹងដោយសេចក្តីទុក្ខព្រោះសម្រាលកូនខ្ញុំដើរទៅកាន់លំនៅនៃត្រកូលរបស់ខ្លួនណាដើរមកសាវត្ថីចឹងណាមកសាវត្ថីឃើញនៅស្ទឹងតែមានទឹកពេញព្រាបណាខ្ញុំជាស្ត្រីម្នាក់ឯងនាំយកកូនតូចឆ្លងទៅដាក់អែច្រាំងត្រើយខាងនាយហើយញ៉ាំកូនតូចឲ្យបៅរួចត្រឡប់មកចម្លងកូនបងយកកូនដែលទឹកកើតហ្នឹងណាយកទៅមុនយកទៅទាំងពីរវាមិនរួចណាយកកូនតូចហើយបៅឲ្យឆ្អែតទៅដាក់នៅនឹងទៅបានត្រឡប់មកយកកូនបងមានសត្វខ្នែងមួយឆាបយកកូនតូចដែលកំពុងយំទាំងខ្សែទឹកក៏គួចយកកូនបងទៅទៀតណាព្រោះឆ្លងមកដល់ត្រឡប់មកវិញមកដល់កណ្ដាលស្ទឹងដល់ទៅខ្លែងនឹងវាពំកូនយកទៅលើកដៃផ្ទះដៃផ្ទះបង្អើលខ្លែងហ្នឹងធម្មតាយើងគេវាតែស្រែកអីណាហើយកូនបងនោះស្មានតែម៉ែហៅឲ្យចុកមកវាចុកភ្លុងទៅទៅបាត់ទៅណានឹងខ្សែទឹកក៏គួចយកកូនបងហ្នឹងទៅទៀតខ្ញុំជាស្រីចុកណែនដោយសេចក្តីសោកណាយំទេណាយំយំឡើងឈួតទៀតណាក្តីសោកវាគ្រប់សង្កត់ហៅថាព្យសនមត្តកោណាប៉ុណ្ណឹងនៅដឹងខ្លួនអីនៅឡើយដែរទេប៉ុណ្ណឹងអស់3នាក់សិតតែបុគ្គលជាទីស្រឡាញ់ពេញចិត្តខ្ញុំដើរទៅកាន់ក្រុងសាវត្ថីបានឮថាពួកជនរបស់ខ្លួនគឺមេដាបិតាត្រូវស្លាប់អស់ហើយគ្រានោះខ្ញុំមានសេចក្តីសោកគ្រប់សង្កត់ចុកណែនដោយសេចក្តីសោកដ៏ធំហើយបានពោលថាកូនទាំងពីរធ្វើមរណកាលហើយទាំងប្តីរបស់ខ្ញុំក៏ស្លាប់ក្នុងព្រៃមេដាបិតានិងបងប្រុសក៏ត្រូវគេដុតលើជើងថ្កជាមួយគ្នាណាណាកាលនោះខ្ញុំជាស្រីស្គាំងស្គមផងកើតរោគលឿងផងឥតមានទីពឹងមានចិត្តប្រកបដោយសេចក្តីទុក្ខលំដាប់នោះខ្ញុំដើរចេញទៅអំពីទីនោះបានឃើញព្រះសម្មាសម្ពុទ្ធព្រះអង្គជាសារថីរបស់ប្រជាជនឧបនិស្ស័យមានទាំងនាំជើងឲ្យដើរទៅកាន់វត្តចេតពុនណាឧបនិស្ស័យកសាងបុណ្យបារមីមួយសែនផែនដីមកហើយណាណាមិនមែនតិចទេទៀតណាហើយកសាងផ្នែកខាងឯកតតិកៈណាឯកតតិកៈខាងព្រះវិន័យឆ្លាតឆ្លះ ក្នុងព្រះវិន័យណាដូចយើងសប្តាហ៍ថ្ងៃលោកអង្គគាត់ត្រួតត្រងព្រះវិន័យអញ្ចឹងជាទីពឹងរបស់គុណចាស់ត្រូវការសាកសួរប្រាថ្នាការចេះដឹងអញ្ចឹងគឺចាំហើយឆ្លាតឆ្លៀតទៅនៅក្នុងព្រះវិន័យហ្នឹងភិក្ខុនីភិក្ខុនីគឺខាងបរាចារានឹងហើយណាដែលជាវិន័យធម៌ខាងភិក្ខុគឺព្រះឧបាលីណាលំដាប់នោះព្រះសាស្តាទ្រង់ត្រាស់ចំពោះខ្ញុំថានាងចូលកុំសោកស្ដាយចំពោះកូនទាំងឡាយឡើយចូលនាងស្រស់ស្រាយឡើងចូលនាងស្វែងរកខ្លួនរបស់នាងវិញនាងព្រួយឥតប្រយោជន៍សោះទេណាព្រោះយំរត់តែគេទៅភ្លេចរកខ្លួនឯងទៅណាអញ្ចឹងព្រះអង្គសម្ដែងថារកខ្លួនឯងវិញទៅណាព្រះអង្គសម្ដែងអញ្ចឹងណាណាយំនោះវាអត់ប្រយោជន៍ទេណាឲ្យស្រស់ស្រាយឡើងព្រះអង្គសម្ដែងឲ្យមានស្មារតីចឹងណាព្រះអង្គសម្ដែងបកាថាអ្នកសន្តិបត្តាតានាយៈអ្នកញាតិអ្នកបិពន្ធវេអន្តកេណាគិបណ្ណសៈណដ្ឋញាតិសតានតាព្រះអង្គសម្ដែងបកាថាអញ្ចឹងជាដើមណាណាព្រះអង្គសម្ដែងកូនទាំងឡាយពឹងពុំបានញាតិក៏ពឹងពុំបានទាំងផៅពងក៏ពឹងពុំបានបុគ្គលដែលត្រូវសេចក្តីស្លាប់គ្របសង្កត់ទីពឹងចំពោះញាតិពុំមានឡើយព្រះអង្គសម្ដែងអញ្ចឹងហ្នឹងយើងកើតមកយើងជ្រាបហើយនៅក្នុងការប្រត់ប្រាស់ណានិរះចាបុគ្គលជាទីស្រឡាញ់វ័យៗទាំងអស់នោះព្រោះជីវិតជាការដើរផ្លូវណាយើងបានដើរមកហើយមិនដឹងជាប្រមាណភពជាតិទេកោតកាប់ផែនដីត្រូវលះបង់អ្វីៗទាំងអស់ណាហើយមានកំណើតខ្លះនៅទេវលោកអាយុសិតតែរាប់កោតថែមរាប់លានឆ្នាំមនុស្សទៀតហើយយើងមកជាប់ជំពាក់ហួងហែងអីពេកមិនដល់ទាំង100ឆ្នាំផងនេះនោះណាសម្បត្តិសិតតែទេពត្រូវលះបង់ទៅទាំងអស់ដូច្នេះអ្វីដែលយើងអាចនឹងសន្សំបានដោយចិត្តណាដោយជីវិតនៃចិត្តគឺគុណធម៌គឺបុណ្យបារមីនឹងឯងហើយកើតមកក្នុងបច្ចុប្បន្ននេះចាត់ទុកដូចជាសាលាសំណាក់អញ្ចឹងទៅណាគ្រាន់តែជួបជុំគ្នាមិនចាំឆ្លោះប្រកែកទាស់ទែងប្រកែប្រកាន់អីគ្នាយកលំងលម៉ាំងមែនទេអីទៅនោះទេណានឹងណាលមុំហើយមកគ្រាហើយក៏នឹងលាគ្នាទៅចឹងទៅហើយដល់ទៅបញ្ញាចាស់ខ្លាសូម្បីថាទៅអនាគតហើយហ្នឹងក៏មិនដឹងជាភពភូមិណាជារបស់យើងទៀតនោះវាបានត្រឹមតែទៅដល់ហើយគ្រាន់តែជាកន្លែងសំណាក់រួចទៅទៀតទៅចោលទៀតទៅទីបំផុតដល់ពេលញៀនចាស់ខ្លាទៅរត់ទីពឹងក្នុងភពមិនមានទៀតអតីតៈនឹងលះបង់ចោលហើយបច្ចុប្បន្ននឹងមិនទៀងទាត់ទេមុខទៅទៅអនាគតមិននឹងទៅណាវាអត់មានទីបំផុតតាមផ្លូវនៃមោហៈបានតែយូរវែងបានតែទុកដល់អញ្ចឹងទៅបានឃើញថាការលះបង់នៅបញ្ញខណ្ឌនេះឯងបានឃើញបញ្ញខណ្ឌដោយបញ្ញាដល់ប្រពៃទៅការលះបង់នៅបញ្ញខណ្ឌការមិនកង្វល់នឹងបញ្ញខណ្ឌហ្នឹងគឺជាទីពឹងទីពឹងនៅត្រង់ការដែលមិនកង្វល់ការដែលមិនប្រកាន់បញ្ញខណ្ឌណាហ្នឹងនៅក្នុងព្រះសាសនាហ្នឹងមានឱវាទអញ្ចឹងណាណាដោយព្រះអង្គសម្ដែងរំលឹកដាស់តឿនបដាចារាអញ្ចឹងណាអ្នកសន្តិបត្តាតានាយៈនេះកូនទាំងឡាយមិនអាចដើម្បីមានជាទីពឹងទេណាញាតិក៏ពឹងមិនបានមេត្តាបិតាផៅពងក៏ពឹងមិនបានទេនៅពេលដែលសេចក្តីស្លាប់គ្របសង្កត់ហើយនោះណាទីពឹងពីញាតិអត់មានទេណាលោកខ្ញុំបានស្ដាប់ព្រះវាចានោះរបស់ព្រះមនីក៏បាននៅផលទី1គឺអីណាសោតាបត្តផលទៅណាហើយខ្ញុំបួសមិនយូរប៉ុន្មានក៏បានសម្រេចនៅព្រះអរហន្តណាឃើញទេហើយព្រះអង្គមានបានទៅធ្វើប្តីធ្វើកូនទាំងពីរឪពុកម្ដាយនឹងឲ្យរស់មកវិញឯណាហើយមិនក៏បាត់សេចក្តីសោកនឹងទៅ បានថាសេចក្តីសោកនឹងវាមិនមែនពិតប្រកបជាថាត្រូវតែសោកអញ្ចឹងដោយសារមានការព្រាត់ប្រាសនឹងឯដែរទេមកពីការដែលយើងធ្វើទុកក្នុងចិត្តនឹងវាអត់ទាន់ត្រូវដល់តែបានស្ដាប់ព្រះធម៌ទៅគេនេះព្រះធម៌មានគុណជួយសត្វលោកអញ្ចឹងណាមានគុណជួយកំចាត់បងនៅសេចក្តីទុកសោកធ្វើឲ្យយោនិសោមនសិកានឹងកើតឡើងកាលណាបើចេះធ្វើទុកក្នុងចិត្តត្រូវហ្នឹងគឺបានជាទីពឹងហើយចឹងនឹងជាផលសម្រេចរបស់ធម៌ដែលព្រះធម៌ហ្នឹងជួយឲ្យយើងគិតត្រូវចឹងណាអាស្រឡាញ់ក៏មកពីគិតខុសដល់ទៅគិតត្រូវវាអស់ស្រឡាញ់អស់លោភៈអស់រាគៈអាខឹងក៏មកទៅពីគិតខុសដល់ទៅពេលគិតត្រូវដោយប្រការណាវាអស់ខឹងអស់ពីវរាហ្នឹងអ្វីអ្វីក៏អញ្ចឹងចឹងការបន្ទុះតោះអីនឹងធัวនឹងវិន័យអីសុទ្ធតែមកពីគិតខុសអញ្ចឹងបានជាយើងត្រូវស្ដាប់ព្រោះជាបច្ច័យមួយដែលសម្រាប់ឲ្យមានការគិតត្រូវហើយចម្រើនសមាទិដ្ឋិនឹងជាអានិសង្សនៃការស្ដាប់រំលឹកដាស់តឿនស្មារតីចឹងខ្ញុំជាអ្នកស្ទាត់ក្នុងរិទ្ធផងក្នុងសោតធាតុជាទិព្វផងខ្ញុំជាអ្នកធ្វើតាមសាសនានៃព្រះសាស្តារមែងដឹងនៅចិត្តនៃបុគ្គលដទៃផងខ្ញុំដឹងនៅពុពេនិវៈទាំងទិព្វចក្ខុខ្ញុំបានជម្រះហើយណាពុពេនិវៈអាចរលឹកជាតិបានដល់ទៅ100,000ផែនដីមុនទៀតរលឹកហើយគ្រាន់តែមួយផែនដីមួយផែនដីហ្នឹងរាប់ជាតិមិនអស់ផងទេណាមិនដឹងជាថាប្រមាណជាតិទៅទេសឹមតែថារស់កន្លែងណាដែលមិនធ្លាប់កប់សពខ្លួនឯងរស់មិនបានណាគ្រាន់តែក្នុងផែនដីមួយហើយច្រើនជាតិបណ្ណាណាក្នុងមួយផែនដីហើយនេះដល់ទៅ100,000ផែនដីទៀតរលឹកបានហើយទិព្វចក្ខុអាចមើលទៅឃើញរូបចិត្តរូបឆ្ងាយសូម្បីនៅកំបាំងភ្នំកំបាំងកំផែងកំពែងយ៉ាងណាយ៉ាងណាគឺឃើញបានទាំងអស់នៅក្នុងនរកឃើញហើយអាចពិចារណាមើលបុព្វកម្មរបស់នរកប្រែតនោះទៀតណាពីព្រោះតែកាលណាបានទិព្វចក្ខុហើយបានយថាកម្មោបកញ្ញាណាណាដឹងពីកម្មរបស់សត្វនរកនោះនោះមើលទៅឃើញទេវតាណាអាចពិនិត្យពិចារណាមើលបញ្ញកម្មដែលនាំទៅកើតជាទេវតានោះណាយថាកម្មោបកញ្ញាទាំងអាចដឹងបានចឹងណាហើយទិព្វចក្ខុសម្រាប់បឋមជនអាចជាបកតោបនិស្សយបច្ច័យនៃទិដ្ឋិបានទៀតព្រោះវាមិនតាន់បានបរិសុទ្ធណាជួនកាលឃើញចុតិប៉ុន្តែអត់ឃើញបរិសន្ធិអានឹងនាំឲ្យមានឧឆេតទិដ្ឋិយល់ថាស្លាប់ទៅសូន្យក៏មានឡាស្រាប់ទៅឃើញបរិសន្ធិអត់ឃើញចុតិអានឹងនាំឲ្យយល់ឃើញខុសថាសត្វកើតឯងឯងអហេតុកទិដ្ឋិណាឃើញចុតិឃើញបរិសន្ធិហើយហ្នឹងតែនៅជាប់សាសតទិដ្ឋិណាយល់ឃើញជាសត្វជាបុគ្គលអ្នកទៅកើតទៀតនឹងទៀតណាមិនបានឃើញដល់បច្ច័យគឺកម្មជាបច្ច័យជាដើមឲ្យមានវិបាកបរិសន្ធិដែលវាអត់មានជាសត្វជាបុគ្គលណាទៅកើតទេគឺវិបាករបស់កម្មហើយនឹងកម្មមច្ចរូបទាំងបច្ច័យនៃបរិសន្ធិនឹងច្រើនទៀតព្រោះអត់បានយល់ដឹងទេព្រោះមិនបានត្រាស់ដឹងនៅធัวក្នុងព្រះសាសនានេះហើយជាប់ទៅដោយទិដ្ឋិចឹងតែចំពោះព្រះសោតាបណ្ឌបុគ្គលឡើងទៅរហូតដល់ទៅព្រះអរហន្តដូចជាបដាចារាអីជាព្រះអរហន្តីបានសម្រេចព្រះអរហន្តផលហ្នឹងនឹងទិព្វចក្ខុរបស់បរិសុទ្ធណាប៉ុន្តែភិក្ខុព្រះនរុត្តណាដើម្បីមកហើយយើងបានជ្រាបហើយដោយការកសាងនៅប្រទីបដ៏ជ្រះថ្លាបានជាកម្ពូលលើភិក្ខុទាំងឡាយផ្នែកខាងមានទិព្វចក្ខុនោះណាហើយខាងភិក្ខុនីណាណាបងនិតកម្ពូលខាងទិព្វចក្ខុនោះណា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 សកលាឯណាណាតណាខាងជាយាមណាជាយាម ណាហ្នឹងលំដាប់នោះខ្ញុំបានរៀនវិន័យទាំងអស់ក្នុងសំណាក់របស់ព្រះពុទ្ធព្រះអង្គឃើញហេតុទាំងអស់ផងខ្ញុំឆ្លើយដោះស្រាយនៅសេចក្តីពឹស្ដាគ្រប់យ៉ាងតាមពិតផងព្រះចិនស្រីត្រេកអរចំពោះគុណនោះហើយតាំងខ្ញុំក្នុងទីជាឯកតកៈថានាងបដាចារាជាភិក្ខុនីឯកប្រសើរជាងពួកភិក្ខុនីអ្នកត្រួតត្រងព្រះវិន័យណាព្រះអង្គមែនទេណាទៀតណោះត្រួតត្រងវិន័យណាព្រះសាស្តាខ្ញុំបានប្រព្រឹត្តតាមហើយសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានធ្វើហើយភារៈដ៏ធ្ងន់ខ្ញុំបានដាក់ចុះហើយភារៈដ៏ធ្ងន់មានខណ្ឌភារៈកិលេសភារៈអភិសង្ខារភារៈទៀតបានដាក់ចុះហើយណាឧបាទានខណ្ឌ5នេះជារបស់ធ្ងន់ទៀតដែលត្រូវដាក់ចុះហើយត្រូវដាក់ចុះណាពីព្រោះជាទុកណាជាទុកបញ្ញខណ្ឌនេះសពថ្ងៃបើកុំតែដើម្បីដាក់បុណ្យកុសលណាបំពេញសេចក្តីល្អបំពេញបារមីមិនដឹងជាថាមានស្អីដែលសម្រាប់ឲ្យយើងត្រេកអរសម្រាប់សរសើរទេចឹងបញ្ញខណ្ឌនេះដោយសារថាអាចសន្សំបុណ្យសន្សំកុសលអីបានចឹងទៅក៏ចេះតែខំឆាន់អីចឹងទៅឲ្យទៅរស់ដើម្បីបានបំពេញបុណ្យកុសលក្នុងកំណើតជាមនុស្សជាកំណើតដែលបានមកជួបនឹងព្រះធម៌ទៀតណាតែទីបំផុតមិនមែនទិសដៅដើម្បីបញ្ចខណ្ឌដើម្បីជីវិតដើម្បីវ័យក្នុងវត្តដាក់ទេគឺទាំងអស់វាជារបស់លោកនេះណាទាំងអស់ណាជារបស់លោកនេះដែលមិនគួរចាប់យកដែលមិនគួរប្រកាន់ទាំងណាដូចយើងរក្សាសិលឧបោសថសិលថ្ងៃនេះទាំងនិច្ចសិលរាល់ថ្ងៃគឺយើងមិនកាន់យកនៅរបស់ដែលគេមិនបានឲ្យណាអតិនៈអាទនៈណាណាអនឹងបដិសេធនៅទនៈណរបស់ដែលគេឲ្យចឹងទៅហៅថាទនៈឲ្យដល់ទៅអចាគេអត់បានឲ្យហើយអាទនៈហ្នឹងគឺកម្មយកកម្មយកអារបស់ដែលគេមិនបានឲ្យហ្នឹងហៅថាអទនេទេនៈហើយយើងវាចាមានសិលប្រដីអត់លំបាកអីអឹសអះអីថាខ្ញុំខំប្រឹងអត់យករបស់គេដល់ហើយអត់មានលំបាកអីសោះដោយសារយើងមានសទ្ធាយើងមានបញ្ញាក្នុងការរក្សាសិលហ្នឹងសប្បាយទៅទៀតណាឃើញកបោបប្រាក់អីគេចឹងមានតែសប្បាយចិត្តនឹងយកឲ្យគេណាហ្នឹងប៉ុន្តែអារបស់យើងនេះអាហ្នឹងយើងនៅអាទានៈនៅកម្មយកដោយឧបាទានណាដោយសេចក្តីប្រកម្មមដល់ទៅវិបស្សនាញាណចម្រើនឡើងចឹងវិបស្សនាញាណចម្រើនឡើងណាអាហ្នឹងឃើញរបស់ទាំងអស់នៅក្នុងលោកនេះរួមទាំងបញ្ចខណ្ឌនឹងផងជារបស់លោកនេះណាមុនដំបូងយើងសទ្ធាក្នុងការសន្សំបុណ្យគឺយើងដឹងតែសន្សំបុណ្យហើយអ្វីៗក្នុងភពជាតិកំណើតយើងនឹងលះបង់ហើយនឹងខំប្រឹងសន្សំបុណ្យទៅដល់ទៅបញ្ញាចាស់ខ្លាឡើងសូម្បីតែយើងអ្នកសន្សំបុណ្យនេះក៏វាជារបស់ក្នុងលោកនេះដែររបស់ក្នុងលោកនេះដែរកើតក្នុងភពភូមិណាអត្តភាពណាវាជាខណ្ឌបញ្ញកៈវាជាផលនៃបច្ច័យវាជារបស់ក្នុងលោកដែរដល់អញ្ចឹងទៅមិនចាប់យកនៅរបស់ក្នុងលោកហ្នឹងណាហ្នឹងដែលបញ្ញាចម្រើនឡើងណាទៀតមានញាណគឺបញ្ញាចាស់ខ្លាហ្នឹងលះបង់នៅអាទានៈគឺការចាប់យកនៅរបស់ក្នុងលោកនេះដោយសង្ខារធម៌ទាំងពួងណាហ្នឹងដែលអាចរួចផុតចាកលោកទៅបានដូចជាយើងរក្សាសិលរួចផុតពីអត្តនេទានអញ្ចឹងណាហ្នឹងហើយព្រះសាស្តាខ ខ្ញុំបានប្រព្រឹត្តតាមហើយសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានធ្វើហើយភិរៈដ៏ធ្ងន់នឹងខ្ញុំបានដាក់ចប់ហើយតណ្ហាជាគ្រឿងនាំសត្វប្រកាន់ភពខ្ញុំបានកោះរំលើងចេញហើយខ្ញុំចេញចាកផ្ទះចូលកាន់ភ្នោះដើម្បីប្រយោជន៍ដល់គុណធម៌ណាប្រយោជន៍គឺគុណធម៌របស់ខ្ញុំនោះក៏ជាទីអស់ទៅនៃសញ្ញាជាអ្នកទាំងពួងខ្ញុំបានសម្រេចហើយកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងអស់ខ្ញុំកោះរំលើងហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់នៅចំណងដូចជាមេតម្រៃបានកាត់ផ្ដាច់នៅខ្សែកន្លីងណាអោខ្ញុំបានមកដោយល្អហើយក្នុងសំណាក់នៃព្រះសម្ពុទ្ធជាបុគ្គលដ៏ប្រសើរវិជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ពិទេ4វិមោកវិមោខៈណាគឺណាវិមោក8